បាទសូមជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទនៅថ្ងៃនេះខេមបានតํานាងក្រុម MBC ក៏លើកបិធានបတ်មួយទៀតយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងតកតងទៅនឹងខ្លាញ់រុំបេះដូងណាគេហៅថា fatty heart ថ្ងៃមុននោះនិយាយពីខ្លាញ់រុំថ្លើមបាទតែថ្ងៃនេះនិយាយពីខ្លាញ់រុំបេះដូងម្ដងណាបាទសូមស្វាគមន៍មកកាន់កម្មវិធីពលិសុខភាព បាទគណៈកម្មាធិការពិលឹកសុខភាពឧបត្ថម្ភដោយក្រុមហ៊ុន NBC ហើយក្រុមហ៊ុន NBC យកមានបត់ពិសោធន៍ជាង20ឆ្នាំក្នុងការដោះស្រាយបញ្ហាសុខភាពយកមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់តំណាក់តំណងផ្ដល់ជាចំណេះដឹងអាចមើល YouTube បាទហើយនឹងតំណាក់តំណងសួរព័ត៌មានបន្ថែមហ្នឹងគឺអាចតកតងតាម Facebook ក៏បានតាម YouTube ក៏បានបាទអាចតទៅមកបាទអញ្ចឹង YouTube YouTube យ៉ាងមានឺ EBC ពនលឺសុខភាពបាទ EBC ជាភាសាអង់គ្លេសបាទ YouTube EBC - clear ទៅពនលឺសុខភាពបាទ EBC ជាភាសាអង់គ្លេស- clear ពលឺសុខភាពណាស់អក្សរខ្មែរវិញហើយចំណែកភេកហ្នឹងក៏ EBC ពនលឺសុខភាពដែរណាហើយ Facebook Facebook ប៉ាងលីហឺបាទ Facebook ប៉ាងលីហឺភេកចំណែកភេកហ្នឹងក៏ប៉ាងលីហឺដែរប៉ាងលីហឺនេះជាភាសាអង់គ្លេសណា បាទសរសេរជាអក្សរលាតាំងហ្នឹងគឺ PNG ដកក្លៀនបន្តិចទៅ L W E H O U V ណា L W E H O U V ចឹងប៉ាំងលិហើដល់ Facebook ហ្នឹងក៏ប៉ាំងលិហើដូចគ្នាเพจហ្នឹងក៏ចឹងដែរបាទហើយเพจមួយទៀតហ្នឹងក៏ប៉ាំងលិហើ EBC បាទប៉ាំងលិហើ EBC បាទគេថាមានเพจមាន Facebook អីនៅក្នុងហ្នឹងស្រាប់បាទអត់ប្របាទេងាយស្រួលណា បាទក្រុមហ៊ុន NBC នៅផ្ទះលេខ266ផ្លូវលេខ140ក្រុងមន្តីពេលុកសង់ផ្លូវលេខ150អធិស្ណៃក្រុងមន្តីពេលុកសង់ចម្ងាយប្រហែលជា250ម៉ែត្របាទតកតងលេខទូរស័ព្ទមាន012ឬ015 98 11 25 012ឬ015 98 11 25មកខ្សែទៀត088តាមលេខ81ទៀត ឯត وي របស់98 11 25បាទអញ្ចឹងបីប្រព័ន្ធហ្នឹងតក្កត់មួយណាក៏បានមាននៅក្នុងហ្នឹងអស់ហើយណាបាទគេហៅហ្នឹងលឿនបន្តិចព្រោះវាមាននៅក្នុងហ្នឹងហើយចង់ឆែកមើលយើងមើលតាមហ្នឹងទៅហើយតំណាក់ដំណងតាមเพจក៏មាន YouTube ក៏មានបាទ Facebook ក៏មានបាទអញ្ចឹងឥឡូវចូលទៅដល់ជំងឺខ្លាញ់រុំបេះដូងថ្ងៃមុនគេនិយាយជំងឺខ្លាញ់រុំថ្លើមនេះខ្លាញ់រុំបេះដូងម្ដងគេណាឥឡូវយើងមើល រូបភាពយើងឃើញហ្នឹងណាយកអង់គ្លេសហៅថា fatty heart ណាបែរគេថាសម្ពួរខ្លាញ់បៃដងដែលសម្ពួរខ្លាញ់រុំហ្នឹងហើយមួយបៃដងដែលសុខភាពល្អអញ្ចឹងយើងមើលការខុសគ្នារវាងបៃដងទាំងពីរហ្នឹងណាមួយខ្លាញ់លឹងក្រាស់គេនេះខ្លាញ់លឹងក្រាស់ហ្នឹងបើតាមគ្រូថ្នាក់ឲ្យមួយអឺអាចមានខ្លាញ់ទេល្អគេណាបាទអញ្ចឹងឥឡូវចូលទៅដល់ចំណុចសំខាន់ថាតើខ្លាញ់រុំបៃដងហ្នឹងយ៉ាងម៉េច បាទជំងឺខ្លាញ់រុំបៃដូងបង្កឡើងដោយការកោតទុកនៅកំណក់ខ្លាញ់ជាប់ជិងជាងសរសៃឈាមណាជំងឺវិញបៃដូងបាទនេះថាការកោតទុកនៅកំណក់ខ្លាញ់ជាប់ជិងជាងសរសៃឈាមជំងឺវិញបៃដូងធម្មតាបៃដូងវាមានវាមានសរសៃឈាមតូចធំនៅជំងឺវិញហ្នឹងបាទនៅជំងឺវិញហ្នឹងណាយើងមានសរសៃឈាមពេញទាំងអស់នៅជំងឺវិញហ្នឹងមានអាធំមានអាតូចមានអាអញ្ចឹងទៅ បាទអញ្ចឹងខ្លាញ់វានៅក្នុងណានៅក្នុងសរសៃឈាមដល់ពេលវានៅក្នុងសរសៃឈាមច្រើនពេកវាទៅជាអញ្ចឹងហ៎គេណាសរសៃឈាមតូចតូចណាវាទៅជាក្រាស់អញ្ចឹងឯងគេណាហើយអានឹងគឺទុកហើយទុកបីដងអានឹងណាអាចកៀងភីច្រើនតែខ្លាញ់រុំច្រើនកៀងណាពួកខ្លាញ់រុំខ្លាញ់ច្រើនណារុំតាមពិតខ្លាញ់នេះវាកើតចេញពីខាងក្នុងទេវាកើតពីចេញពីខាងក្នុងណាហើយអញ្ចឹងសរសៃឈាមវាមានជន់គ្នាលឺក្រោមលឺក្រោមគេណាអញ្ចឹងអាកើតចេញពីខាងក្នុងនោះមានសរសៃឈាមមកបាទវាវា ជួនជួនគ្នាយ៉ាងទៅអញ្ចឹងបកកបញ្ហាហ្នឹងអាចធ្វើឲ្យទៅស័យឈាមហ្នឹងរុំតូចបបាក់ក្នុងឆាឈាមរត់ណាឲ្យប្រឈមប្រឈមកាំងអ្នកដែលមានខ្លាញ់រុំបៃដូងអញ្ចឹងណាបាទអញ្ចឹងស្ដាប់ឲ្យទាន់ថាជំងឺខ្លាញ់រុំបៃដូងបង្កឡើងដោយការកកទុកនៅកំណក់នៅកំណក់ហ្នឹងបានឲ្យការកកខ្លាញ់ជាប់ជិងជាំងសរសៃឈាមជុំវិញបៃដូងបាទបាទសរសៃឈាមជុំវិញបៃដូងហ្នឹងអញ្ចឹងកអាហ្នឹង ការកកខ្លាញ់នេះអាចធ្វើឲ្យសសៃឈាមបៃដងរួមតូចជាងមុននាំឲ្យឈាមរត់មិនគ្រប់ក្នុងការក្នុងក្នុងសសៃឈាមណាបៃដងអាចនាំឲ្យស្ទះឬកាំងបានបាទនឹងចឹងអឺកកច្រើនពេកវាអាចបិ chond នេះលើមើលរូបក្នុងនេះចឹងណាអាចបិ chond បាទកំណត់វាច្រើនពេកចឹងណាចឹងហើយអាចរួមវាកកមកក្រៅខ្លាំងបានថាក្នុងច្រើនហើយ បាទក្នុងច្រើនហើយកានតែកកមកក្រៅច្រើនខ្លាំងអញ្ចឹងណា angkan ក្នុងគឺច្រើនដែរអញ្ចឹងវាប្រឈមហ่ะប្រឈមឲ្យសរសៃឈាមចង់បច្ចៈជូនបងបងប្អូនប្អូនថាវាមិនមែនមានតែមួយណាវាមិនមែនមានតែផ្នែកនេះវាមានសរសៃឈាមច្រើនលវៀមានមានលឺមានក្រៅមានខ្វាត់ខ្វែងទៅតាមធម្មជាតិនឹងឲ្យខ្លាញ់វារត់តាមសរសៃហ្នឹងបាទកូលេស្តេរ៉ុលវារត់តាមសរសៃហ្នឹងឲ្យដោយសារកតាជិះច្រើនដែល យើងអត់បានរំលាយអាបាជូលក៏បាជូលអារំលាយក៏អត់មានដូច្នេះបិជ្ឈោមនៃការកកម្ដងតិចម្ដងតិចហើយទីបំផុតក៏គ្រោះធណៈណាវេទធ្វើឲ្យសរសៃឈាមបេដូងហ្នឹងគឺរួមបាទរួមតូចចឹងទីបំផុតទៅទៅគ្រោះហើយចឹងយើងមើលណាបាទចឹងហើយម្នាក់ម្នាក់ប្រយ័តប្រយែងមែនតើរឿងខ្លាញ់នេះអ្នកណាក៏មានដែរមិនអត់ទេណាបាទមិនអត់ទេបើតែគំឲ្យកកចឹងបានមនុស្សយើងគេត្រូវមានវិធីរំលាយខ្លាញ់ ក្លាស់បើមិនចឹងទេអាចប្រឈមអ្នក꺥បៃដូងកឡងកឡងមកនឹងដោយសារយើងអត់រំលែងនឹងអីហើយដល់អញ្ចឹងមកជូលដល់កម្រិតធ្ងន់អត់ដឹងខ្លួនឬក៏មិនមិនដឹងឯអ្នកខ្លះកំដឹងដែរប៉ុន្តែមិនមិនអើពើបាទមិនយកចិត្តរុដាក់ឲ្យដល់ទីបំផុតធ្វើ꺥បាត់ណា꺥អីណាអញ្ចឹងប្រយ័តប្រយាយនឹងណាចង់បច្ចៈជូនអញ្ចឹងមូលហេតុបង្កណាឲ្យខ្លាញ់រំមែងដូងឬខ្លាញ់ក្អកក្នុងសរសៃឈាមបៃដូងមូលហេតុអី ការមានខ្លាញ់ក្នុងសរសៃឈាមជារឿងទូទៅតទៅហើយបាទនេះថាអ្នកណាក៏មានដែរហ្នឹងបាទអ្នកមិនមនុស្សម្នាក់ម្នាក់អត់ខ្លាញ់ព្រោះខ្លាញ់ហ្នឹងវាមានប្រយោជន៍អាខ្លាញ់ហ្នឹងតាមពិតទៅប្រយោជន៍របស់វានឹងដុតទៅជាធ am ពុលតាប៉ណ្ណវាអត់ដុតដុតអស់អ៊ំថាចូលទៅ100ដុតបានតា50%ឬក៏60%យ៉ាងទៅហើយដល់អញ្ចឹងទៅយើងសល់បន្តិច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 អញ្ចឹងក៏យូរច្រើនគេទេ เออអញ្ចឹងហើយបានហើយការដុតខ្លាញ់វាមានកតាច្រើនតែនឹងយកបាននឹងនិយាយក្រៅតែដុតរបៀបម៉េចណាអញ្ចឹងចូលច្រើនដុតតិចគេទេមិនចូលតិចដុតច្រើននេះណាចូលតិចដុតច្រើនរឿងផ្សេងអានឹងល្អណាខ្លាញ់បើដល់បើមិនល្អដូចគ្នាណាបើស្អើដុតច្រើនហួសអត់ខ្លាញ់ហ្នឹងក៏មិនសូវល្អបានណារឿងកាយពួករឿងកាយវាត្រូវតែមានខ្លាញ់ជាងឯងណាតែខ្លាញ់ហ្នឹងវាត្រូវដុតឲ្យស្មើចូលហ่าដុតហ่า ណែអានឹងចឹងហើយយើងចូលហាដុតបាន20%ហើយຖືមិនវិបកកចៅនឹងយូរទៅយូរទៅបើតាមគោការណ៍មនុស្សកកខ្លាញ់ក្នុងសង្គមជាតិតាំងពីអាយុ10ឆ្នាំនោះអានឹងតាមអវ័យដែលជាឯកសារសិក្សាស្រាវជ្រាវផ្នែកខាងវិទ្យាសាស្ត្រណែកកតាំងពីក្មេងមកហើយជកកបន្តិចបន្តិចបន្តិចហើយយើងមើលដល់ចាស់រឿងអីដែលវាមិន꺥ណែត្រូវតែ꺥ត្រូវតែបញ្ហាសុខភាពនឹងឯងបាទអញ្ចឹងការមានខ្លាញ់ក្នុងសង្គមជាតិជារឿងតೂទៅទៅហើយ ហើយខ្លាញ់អត់អាចកកជាប់នៅគ្រប់កលែងក៏បាននៅគ្រប់កលែងណាក៏បានក្នុងសរសៃឈាមបាទអាហ្នឹងគឺនៅតាមឲ្យតែមានសរសៃឈាមវារត់ទៅគ្រប់កលែងហ្នឹងឯងបាទវាវារត់តាមលំហរបស់ឈាមហ្នឹងមកថានេះអញ្ចឹងអញ្ចឹងអញ្ចឹងវារត់តាមក្នុងសរសៃហ្នឹងរត់ទៅកលែងណាវាជាប់នឹងបន្តិចអានោះជាប់បន្តិចជាប់បន្តិចជាប់បន្តិចអញ្ចឹងទៅបាទហើយដោយកតាចលនាឈាមវាអត់ស្មើផងបាទកលែងណាជាប់ជាប់កលែងណាហូហូ បាទហើយចំនួនវាច្រើនផងអញ្ចឹងទៅណាអាហ្នឹងវារងគ្រោះអញ្ចឹងការមានខ្លាញ់ក្នុងសរសៃឈាមជារឿងទូទៅទៅហើយខ្លាញ់អាចកកនៅគ្រប់កន្លែងក្នុងសរសៃឈាមប្រសិនបើមានចំនួនច្រើនហើយมันបានរំលាយនោះទេណាដូចជាការมันបានហាត់ប្រានឃើញណាអឺអាអាការៈហាត់ប្រានហ្នឹងអាហ្នឹងវាជាអឺចំណុចដែលត្រូវរំលាយឲ្យដូចខ្ញុំនិយាយអញ្ចឹងថាយើងហូបចូលទៅរាល់ថ្ងៃនេះអឺមានអាហារខ្លាញ់ ហើយបើនិយាយពីអាហារខ្លាញ់សម្បូរជាងអាហារមិនខ្លាញ់បាទអាហារមិនខ្លាញ់តិចតួចបំផុតហើយដល់អាហារខ្លាញ់ច្រើនណាស់អាហារខ្លាញ់ចូលដល់សឹងតែ80%អាហារមិនខ្លាញ់យ៉ាងច្រើន10 20%ឃើញទេអញ្ចឹងយើងចូលទៅអាហារខ្លាញ់ចូលមកហើយអត់បានទៅរំលាយវាតាមរយៈសកម្មភាពតាមពិតរំលាយដែរប៉ុន្តែវាតិចយើងដាល់ហើយណាធ្វើកិច្ចការផ្សេងផ្សេងជាច្រើននៅក្នុងជីវៈជីវិតប្រចាំថ្ងៃហ្នឹងអានឹងរំលាយដែរតា បានរំលាយតិចណាស់បាទរំលាយតិចណាស់បាទចូលទៅនិយាយពីការរំលាយនឹងសឹងតែបាន5%ផងបាន10%ផងបាទនៃនៃខ្លាញ់នឹងអញ្ចឹងហើយបានការរំលាយខ្លាញ់នឹងវាតិចណាវាតិចដល់ពេលអាចចូលវាច្រើនហ្នឹងអាហ្នឹងគួរធ្នាក់គួរធ្នាក់ឃើញណាអញ្ចឹងដូចជាມັນបានហាត់ប្រាអាហ្នឹងមួយការខ្វះសារជាតិបំពន់រំលាយខ្លាញ់ណែអាហ្នឹង២ឃើញទេ អាអាហារដែលយើងជុលទៅសប្ដាហ៍ថ្ងៃយើងធម្មតាយើងមិនទៅហូបហូបអាហារច្រើនប្រភេទមិនចឹងយើងហូបសាច់នឹងដោយខ្លាញ់នឹងក្នុងសម្លនឹងក៏មានខ្លាញ់ចឹងទៅយើងហូបអាហារច្រើនណាស់បាទក្នុងក្នុងទន្ទឹមគ្នានឹងដែរក៏យើងមានអាហារផ្សេងផ្សេងជុលទៅដើម្បីទៅរំលាយដែរមានតែអាហាររបស់យើងគ្រប់ប្រភេទអាអក្រកក៏ជុលទៅនិយាយចឹងណាហើយដកល្អក៏ជុលទៅដែរឃើញទេអញ្ចឹងដូចជាខ្លាញ់ចឹងខ្លាញ់ចាត់ទុកថាអក្រកចុះ ហ <laughs> <millionrires> ើយដល់ចូលទៅវាមានវាមានអាល្អចូលទៅដែរដូចជាប្រូតេអ៊ីនដូចជាវីតាមីនដូចជារ៉ែមួយចំនួនណាប្រូតេអ៊ីនវីតាមីនរ៉ែដែលមានមានបែបជាលក្ខណៈរុក្ខជាតិបៃតងហ្នឹងអាហ្នឹងក៏ទៅរំលាយខ្លាញ់ហ្នឹងដែរបាទក៏ទៅរំលាយដែរប៉ុន្តែកត្តារំលាយខ្លាញ់ហ្នឹងវាមិនទលយភាពនៃខ្លាញ់ដែលចូលទៅឧទាហរណ៍ថាខ្លាញ់ចូលទៅ100ដល់ពេលវីតាមីនប្រូតេអ៊ីនរ៉ែហ្នឹងចូលបានទៅប្រមាណហ្នឹង បាទអោយបាន10%អត់ផងឬក៏ថា20%ហ្នឹងអត់ផងអីចឹងមើលការរំលាយខ្លាញ់តាមរយៈការប្រើប្រាស់ប្រូតេអ៊ីនវិ ਟ ាមីនរ៉ែហ្នឹងបានប្រមាណអត់អញ្ចឹងការរំលាយតាមរយៈសារជាតិបំពន់ដែលមានវិ ਟ ាមីនប្រូតេអ៊ីនរ៉ែរោគជាតិបៃតងហ្នឹងវាតិចបំផុតចំណែកអាការរំលាយពីការហាត់ប្រាណហ្នឹងអត់ទៅទៀតគេណាយ៉ាងមើលសោះអត់បាទហ្នឹងអត់អាចបានរំលាយគេណាដូចនេះ we អត់តលរយៈភាពដល់យូយូទៅខ្លាញ់វាចេះតកើណាវាចេះតកើទៅកើទៅបន្តិចបន្តិចបន្តិចបុករួមជាមួយកតាផ្សេងផ្សេងផងទៀតរុញខ្លាញ់នឹងកានិច្រើនបាទណាហើយជាពិសេសដូចជាអឺវាជ្រៀតចូលទៅដល់សរសៃឈាមបៃដូងធម្មតាឈាមវារត់គប់កឡែងឈាមវាវល់តាមរយៈតាមរយៈសរសៃឈាមអញ្ចឹងណាវាវល់តាមរយៈអឺបៃដូងច្បាច់ណាបៃដូងច្បាច់គេទេ អ៊ីចឹងដោយចំបាច់ទៅវារលរលសំបីតាក្នុងក្នុងបៃដូងខ្លួនឯងហ្នឹងក៏ត្រូវមានឈាមរត់ដែរណាព្រោះវាមានសរសៃឈាមប៉ុន្តែការរត់របស់សរសៃឈាមហ្នឹងអឺដោយសារវាដ ôi ខ្លាញ់ទៅជាមួយដូច្នេះខ្លាញ់ហ្នឹងវាអាចកកនៅសរសៃឈាមបៃដូងហើយសរសៃឈាមបៃដូងវាចឹងអៀនកលែងសរសៃឈាមបៃដូងសរសៃឈាមខួរក្បាលអីនោះកលែងចឹងអៀនទៅហ្នឹងបាទអាសើកលែងចឹងអៀនដែរដូច្នេះការកកហ្នឹងវាចេះតែមានហើយ เอ่อដោយការរំលាយវិតិច្ក៏វាចូលទៅច្រើនដូច្នេះការកកវិជ្ជាកើណាឃើញណាអានឹងអាចជាបញ្ហាជាបញ្ហាដែលយើងត្រូវដឹងអញ្ចឹងហើយរឿងមានខ្លាញ់នេះអ្នកណាក៏មានដែរបាទគេចមិនផុតទេពពុះចំណីอาหารដែលយើងហូបនឹងវាត្រូវដោយអាហ្នឹងហើយបាទឃើញទេបាទប៉ុន្តែខ្លាញ់កកនឹងខ្លាញ់នឹងអាចកកគ្រប់កន្លែងណាប្រសិនបើមានចំនួនច្រើនហើយមិនបានរំលាយនោះទេរំលាយរំលាយតាមរយៈអីតាមរយៈហាត់ប្រាណ តាមវាឯងតាមរយៈការប្រើប្រាស់នៅការមាននោសារជាតបំពន់តលយៈភៀបបែបរុក្ខជាតបៃតងហ្នឹងក៏រមលាយដែរឃើញទេដល់ពេលអត់រមលាយចូលចូលយូរកើនបដោយណាកើនកើនណាកើនខ្លាំងទៅខ្លាំងទៅណាអាហ្នឹងអញ្ចឹងណាអញ្ចឹងហើយបានអឺការដែលមានខ្លាញ់ហើយរងគ្រោះនេះគឺថាប្រជុំគប់ទៅគ្នាហ្នឹងបើនិយាយហើយมันมันសម្គាល់ទៅលើអ្នកធាត់ទេណា អ្នកស្គមនឹងក៏ក៏មានខ្លាញ់ដែរណាកុំច្រឡំតែតិចថាយុយឃើញអ្នកអ្នកកាំងបិដងស្គមស្គមគ្រប់គ្នាហ្នឹងមើលខ្ញុំខ្ញុំឃើញអ្នកកាំងហ្នឹងស្ដែអ្នកស្គល់គ្នាពីមុនពីមុនមកស្លាប់អស់ហើយឡើយណែចូលលុយនេះអ្នកស្គមទៅអត់មានអ្នកណាធាត់មួយទេស្ដែស្គមជាងម៉ូតូមួយຖືຖືបន្ទោស្លើភ្នែកអោជាងនេះធ្វើបន្ទប់ទឹកបន្ទប់អីក្រុមហ៊ុននឹងដែរហើយក៏យើងវាមិនបានដឹងថាគាត់មានជំងឺអីដែរ ណែកៀងស្លាប់ហើយមានបងប្អូននោះក៏កៀងហើយស្ក ோம் ស្ក ோம் បើនិយាយទៅណាអញ្ចឹងហើយបានថារឿងកៀងបៃដូងមានខ្លាញ់នៅក្នុងសរសៃជាបៃដូងរុំបៃដូងច្រៅនេះអត់សំដៅថាមនុស្សនឹងត្រូវតែ thoát មែនទេគ្រាន់តែថាអ្នក thoát ប្រឈមច្រើនជាងអ្នកស្ក ோம் តែអ្នកស្ក ோம் ហ្នឹងក៏ប្រឈមដែរអញ្ចឹងនិយាយដល់គ្លីថាទូទៅមនុស្សទូទៅណាអញ្ចឹងមូលហេតុដែលបកកឲ្យខ្លាញ់រុំបៃដូងគឺអញ្ចឹងឯងគឺថាអ្នកណាក៏មានដែរប៉ុន្តែ នៅការរំលាយវាអត់វាអត់បានច្រើនណារំលាយនឹងចំកាលយើងគ្រាន់តែធ្វើកាយបន្តិចបួចវាមិនរំលាយបានច្រើនណាតល់ហាត់ប្រាន់បិចញើសជោកជោកនោះបានរំលាយបានហើយហ្នឹងសឹងតែបានផងបាទមានតែខ្លះហាត់ហាត់ហ្នឹងកៀងស្លាប់ក៏មានណាហ្នឹងក៏មានទៅទៀតរឿងវាច្រើនណាអញ្ចឹងហើយបានវិធីសាស្ត្រដែលត្រូវធ្វើហ្នឹងគួរធ្វើយ៉ាងម៉េចអញ្ចឹងឥឡូវតិចទៀតខ្ញុំបាននិយាយទៅដល់ហ្នឹងប៉ុន្តែឥឡូវនិយាយពីមូលហេតុកៀងហ្នឹងឲ្យនិយាយមូលហេតុថាខ្លាញ់រុំខ្លាញ់ កកនៅក្នុងសសៃឈាមបៃដងលឹះច្រើននឹងដោយសារអីដោយសារអាហារដែលយើងហូបទៅវាច្រើនហើយដល់ពេលរំលាយវាតិចអញ្ចឹងវាអាចកកនៅគ្រប់កន្លែងណាបាទអញ្ចឹងឥឡូវតិរហមើលឃើញណាឃើញក្នុងសសៃឈាមទេបាទឃើញអញ្ចឹងអញ្ចឹងឲ្យគ្រូធ្នាក់ណាអានឹងគ្រូធ្នាក់ណាឲ្យនេះឃើញណាមើលរូបគេងវាឲ្យសសៃឈាមអាក្រៅក៏មានអាក្នុងក៏មានរឿងអីដែលបង្ក្រិនមិនរឹងអស់សសៃឈាមមួយត្រូវខូចខាតអស់ហើយឲ្យឈាមរត់តាមណាទៅ នេះដល់កម្រិតចេះចេះអីអូចប់ហើយអញ្ចឹងបងបងបងអូនគួរតែគិតគួរពិចារណាចេញណាអឺយកល្អថែទាំហើយឥឡូវនេះសបូរហ៎សបូររបស់បងបាទសបូររឿងអីសបូរគួរថ្នាក់ដោយសារតើរឿងអាហារហ្នឹងបាទអាហារហ្នឹងសបូរអីសបូរបို့តែចឹងសបូរតើអាហារដែលដែលដែលវាខ្លាញ់ហ្នឹងហើយដូចខ្ញុំនិយាយចឹងអាហារខ្លាញ់នេះសឹងតែ80%ហើយហិបថ្ងៃហ្នឹងណា បាទគ្រុបតផ្ទះគ្រុបតកន្លែងហ្នឹងអ្នកណាក៏ទទួលទៀតអាហារប្រភេទសបូរខ្លាញ់ហ្នឹងដែរបាទគ្រុបតគ្នាហ្នឹងគឺគ្មានអ្នកណាមួយគិចផុតទេទូបីนົកស្រុកស្រែជន់បាត់អីក៏អញ្ចឹងដែរណាវៃបន្ថែមរឿងតទៀតអញ្ចឹងទៅវាមានក្រៅប៉ុណ្ណឹងតាំងពីស្រាតាំងពីស្អីស្អីអស់ហ្នឹងអឺបន្ថែមតាំងពីគ្រឿងកំប៉ុងគ្រឿងអីអាហារហ្នឹងវាអញ្ចឹងទៅហើយអាគ្រឿងនោះវាច្រើនទៀតអញ្ចឹងវារុញតគ្នាហើយដល់ឱកាសដោះស្រាយការថៃតំ ការអឺហាត់ប្រានដើម្បីរំលាយទៅវិញឬក៏ការប្រើប្រាស់សារធាតុបៃតងឲ្យគ្រប់គ្រាន់ដើម្បីរំលាយអាចមានណាវាមានតែបញ្ជូលដល់ពេលអារំលាយចោលវាអាចមានឯងចឹងរឿងអីដែលវាមិនຖືទុកຖືទុកអីណាចាំរុកសញ្ញារុកសញ្ញាខ្លាញ់រំបៃដងចុកទ្រុមណែនទ្រុមតឹងទ្រុមពិបាកនៅក្នុងទ្រុមជាពិសេសខាងឆ្វេងពួកបៃដងយើងនៅឆ្វេងនេះ ណែបែដូងយើងនៅឆ្វេងអញ្ចឹងអាការចុកទ្រូងណែនទ្រូងហ្នឹងគឺគឺគឺសេះសញ្ញាដែលបែដូងពិបាកហើយភាកច្រើនគឺមានខ្លាញ់នៅក្នុងសរសៃឈាមខាងក្នុងផងនិងខ្លាញ់រុំពីខាងក្រៅផងអារុំពីខាងក្រៅមកពីខាងក្នុងមកច្រើនហ្នឹងឯងណាព្រោះសរសៃឈាមវាត្រួតគ្នាដល់អញ្ចឹងវាចេះតែមានតតគ្នាបាទអញ្ចឹងអាហ្នឹងអាហ្នឹងជាសញ្ញាមួយដែលយើងគួរប្រយ័ត្នប្រយែងណាបើសិនតែបងបងបងប្អូនមានសញ្ញាដូចចុកទ្រូងណែនទ្រូងតឹងទ្រូងពិបាក នៅដកនឹងហើមតឹងក្នុងត្រុំខាងឆ្វេងហ្នឹងអានឹងគឺលេីលកឲ្យហើយលេីលកឲ្យហើយមិនបានទេបើយកល្អមកដោះស្រាយចេញកុំទុកណាមួយទៀតឆាប់ហត់ហត់បែកញើសស្អិតណាឃើញណាហត់បែកញើសស្អិតបាទហើយហត់ធ្វើការងារអីមិនហត់ហើយណាហត់ហើយចុកនេះវាសញ្ញាវាអញ្ចឹងពួកយើងអាចហត់ទៀតដោយសារតែសួតវាមានអាបញ្ហាហត់ដែរបើណាហត់ដោយសារសួតរឿងផ្សេងមួយដាច់ដល់តែទៀត ណែហ uh, ើយជ uh, uh, ួងក kind of ាលច BE ៃទៀតបើតាមបទវិសោធន៍អ្នកខ្លះជំងឺអាស៊ូតក៏មានអាបេដុងក៏មានណែអានឹងអញ្ចឹងអាជាបីផ្សេងអ្នកជក់បរិយអីចាំដើមលាក់អីអញ្ចឹងណាស៊ូតក៏មានបេដុងក៏មានអានឹងរឿង២ណែអ្នកខ្លះមានតែបញ្ហាស៊ូតទេប៉ុន្តែអាចមានបញ្ហាបេដុងដែរអ្នកខ្លះមានបញ្ហាបេដុងតែអាចមានស៊ូតទេគេណែអានឹងវាអញ្ចឹងអញ្ចឹងមិនថាយើងត្រូវសិក្សាមើលតទៀតវិនិច្ឆ័យតទៀតណែប៉ុន្តែសញ្ញាហត់ណែក៏ជាសញ្ញា ជាចាប់ស្ពឹកដៃជើងណាខោយត្រជាជើងបើឈាមរត់មិនស្មើបាទអាហ្នឹងបើសិនក្នុងករណីវាមានអញ្ចឹងហើយនេះវាមានអាប្រព័ន្ធឈាមយើងអត់ល្អទៀតណាអញ្ចឹងដៃនេះអាចស្ពឹកអាចស្ពឹកម្ដងម្កាលនឹងជើងមកចម្រៀងស្គាមរឹងអីយ៉ាងទៅអាហ្នឹងក៏អញ្ចឹងដែរណាសញ្ញាវាបដាបដាអាហ្នឹងណាបើណេះវាមកពីបេដូងទាំងអស់វាមកពីបេដូងទាំងអស់ហើយប្រព័ន្ធឈាមតើកាលណា ន <Nhì> ិយាយដឹងគ uh, េថាថាប្រព័ន្ធឈៀមបៃដូងມັນល្អអាទៅប្រព័ន្ធឈៀមផ្សេងទៀតក៏មិនសូវល្អដូចគ្នាហ្នឹងណាព្រោះមានខ្លាញ់នៅតែបៃដូងមួយណាតែណាក៏មានណាអាហ្នឹងវាចោតអញ្ចឹងណាបាទឈឺចាប់នៅត្រង់កធ្គាមបំពង់កណាអឺពោះផ្នែកខាងលើហើយនិងខាងក្រោយបាទអាហ្នឹងសញ្ញាវាដេញតតគ្នាណាឈឺចាប់នៅផ្នែកកធ្គាមអ្នកអ្នកកដែរប៉ណ្ណកនៅធ្គាមអ្នកឃើញទេ បាទអានេះចឹងជូររៀលមកហើយឈឺទៅផ្នែកណោះអឺមកមកមកដុំមកដុំទ្រូងមកដុំបេះដូងនឹងផងហើយវារៀលទៅក្រៅខ្នងឡូនៅវារៀលទៅក្រៅខ្នងណោះគេណាអឺអានឹងឈឺអញ្ចឹងជួនកាលវាស្រួលជួនកាលវាឈឺជួនកាលវាស្រួលជួនកាលវាឈឺណាអានឹងវាអាស្រ័យទៅលើស្ថានភាពនៃឈាមដែលវាដើរមិនស្មើណាហើយតែអញ្ចឹងចឹងហើយបើយើងអត់ប្រយ័ត្នយើងអត់រកមធ្យោបាយដោះស្រាយអានេះអាចគួររងគ្រោះ បាទអញ្ចឹងនឹងសញ្ញាណាសញ្ញាដែលខ្លាញ់រុំបេះដូងច្រើនហ្នឹងវាតែអញ្ចឹងហើយបាទនឹងបងបងប្អូនគួរតែប្រយ័ត្នប្រយែងឥឡូវយើងចូលទៅដល់ចំណុចដែលសំខាន់តាតៅអវៃណាបង្ហាញពីសញ្ញាប្រុងកៀងបេះដូងណែអានឹងបង្ហាញអញ្ចឹងទៀតណាຜູ້អាសញ្ញាដែលហូហែមកមិញនេះណាណែ1 2 3 4អាសញ្ញាហូហែមកហ្នឹងអានឹងជាសញ្ញាដែលបង្ហាញពីខ្លាញ់រុំបេះដូងហើយប៉ុន្តែជាប់អាសញ្ញាណាដែលជាសញ្ញាសញ្ញាប្រុងកៀង ណាស់នឹងគូយល់ដែរព្រោះបើសិនថាមើលទៅវាមិនសូវស្រួលចេះបើសញ្ញាចេះយើងអត់ទៅឆ្ងាយបានទេហើយសំខាន់បំផុតត្រូវយល់អោបើសញ្ញាបែបហ្នឹងហើយរត់ទៅពេទ្យបដោយនោះកុំនៅស្ងៀមបាទត្រូវតើឲ្យពេទ្យមើលបដោយហ្នឹងកុំកុំជាតែទៅណាចៃដងឧទាហរណ៍ថាឥឡូវសញ្ញាវាឲ្យបើយើងជាគិតថាអីទេអីទេ អញ្ចឹងត្រូវធ្វើដំណើរទៅឆ្ងាយទៅក្លក꺥កដាលផ្លៅទៅរោទៅឯណាតွាន់ស្លាប់កដាលផ្លៅនោះក៏មានដែរយុបញ្ញត្តិអញ្ចឹងបើយើងដឹងអញ្ចឹងមើលទៅឯងស្រួលហើយមើលទៅឆ្ងាយហ្នឹងចាំតែកន្លែងពេទ្យបើយកល្អទេ cancel អឺអដំណើរនឹងចោលទៅហើយស្ទុះទៅទីពេទ្យណាដែលយើងត្រូវការនោះអញ្ចឹងសញ្ញាយើងយ៉ាងម៉េចចប់ត្រុំណែណែសញ្ញាណាវាមិនទាន់꺥ហើយបើណាអាហ្នឹងសញ្ញាតែចង់ប្រុង꺥ហើយយល់ទេអ រ <S preach miracle> mm -hmm. ឹង yeah, ធ right. so ្ងមរឹងធ្ងមញ៉ែកចេញឯរឹងធ្ងមចុងរឹងឲ្យស្អាយនិយាយមិនចេញចុកស្អាយមួយចំងឆ្វេងណារៀលដល់ខ្នងដល់ជើងឆ្វេងតឹងណែនទ្រូងនេះមួយចំងហ្នឹងបើដបងវាចុកនេះទេដល់ចុកយូយូទៅរៀលរៀលចេញភ័យចេញពីបេះដូងហ្នឹងបាទហើយឡើមកធ្ងមនេះរឹងណាហើយរៀលទៅខាងក្រោយណាមើលទៅភ្នែកហ្នឹងក៏មើលលែងច្បាស់អាហ្នឹងច្រើនទៀតសញ្ញាវាណាហើយកំឡុងអស់ ហើយដើរលេងចង់រួចណែអានឹងស្អីចឹងហើយណែដើរលេងចង់រួចណែភ្នែកនឹងព្រិលហើយយើងចកណែនណែអានឹងជាសញ្ញាដែលបង្ហាញថាបេះដូងប្រុងកៀងហើយជួនកាលអញ្ចេះអឺជួនកាលវាសញ្ញាអញ្ចឹងទៅហើយវាបាត់ភ្លៀមទៅវិញទៅម៉ែស្ទុះក្រោយមកបាត់ទៅវិញអានឹងដោយសារអីដោយសារការអឺអានឹងអានឹងបើភាសាអង់គ្លេសគេហៅថា mini heart attack mini heart attack មានន័យថាជំងឺកាំងបេដុងកម្រិតទៀបកម្រិតតូចអញ្ចឹងណាមីនីមីនីតូចយីណាបែចុងកលឈាមវាប្រងស្ទះបន្តិចអញ្ចឹងទៅណែអញ្ចឹងវាធ្វើទុកមួយផ្លេតហើយវារួចទៅវិញទៅណែអញ្ចឹងមកធម្មតាវិញទៅវាអាចនៅចំហាយសอลឈឺដៃឈឺមួយចម្ងៀងអញ្ចឹងណាអានឹងវាអាចនៅមានវាអាចនៅមានណែប៉ុន្តែវាធម្មតានិយាយបានវិញហើយហើយក៏លេងសើចតឹងលេងសើចចប់ទៅប៉ុន្តែវានៅចំហាយ ណ៎អានឹងអាចចឹងចឹងអត់បានទេកុំកុំប្រហែសថាអេលេខអីឲ្យឫស្រួលវិញហើយលេខអីចឹងខៀលដោះស្រ័យអត់ទេអានេះមិនបានទេគ្រោះធណៈបាទព្រោះតែចឹងចឹងហើយវាអាចមានរបួសស្នាមហើយថ្ងៃក្រោយអាចចូលដល់គ្រាំងគ្រឹបយកជុំកាត់កដាលយុបអីមើលមិនដឹងណ៎ហើយនៅនៅតែឯងអី Vivo បដោយហ្នឹងអញ្ចឹងហើយបើយកល្អដើម្បីឲ្យសុខភាពសំខាន់គឺថាសុខភាពអញ្ចឹងយើងដោះស្រ័យឲ្យហើយតែហ្មងបាទចឹងចឹងដោះស្រ័យឲ្យហើយតែហ្មងកុំទុក អូអបាននៅមានមនុស្សអ៊ូអែទៅគេអាចដឹកទៅទីពេទ្យឯងទៅនៅតែឯងអីទៅទៅហໍឬក៏កដាលយុបអីដេកលក់តែឯងអីទៅមានណាគេដឹងមិនទៅបាត់ណែអញ្ចឹងបានបានចង់បច្ចាក់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងណាព្រោះខ្ញុំមានប័ណ្ណពិសោតច្រើនតកតងរឿងជំងឺអញ្ចឹងៗហើយអ្នកខ្លះអញ្ចឹងហើយគាត់អត់ខ្វល់ទេគាត់មិនរោមជ្ឈបាយដោះស្រាយឲ្យបានសុខភាពទេគាត់នៅតែឯងអញ្ចឹងគាត់ថាចាំដល់ហើយវាធ្វើទុកខ្លាំងចាំទៅ ណចានលើកចានសាអានឹងដូចខ្ញុំលើកឡើងអញ្ចឹងថាមានជាងសំនងដែលគាត់ធ្វើនេះហ្នឹងខ្ញុំជួបហើយបានទទួលព័ត៌មានអញ្ចឹង3 4ដង3ដងបាទ3ដង2ដងហើយបន្ទាប់ទី3ទៅពេតលែងតន់ចប់កៀងស្រាប់ហើយមនុស្សมันឈឺណាមនុស្សមិនម្លែងរាំរៃនៅកទេលណាអត់ផងហ្នឹងមនុស្សដើរធ្វើការកកក្រក់ហ្នឹងណាប៉ណ្ណេះសញ្ញាអញ្ចឹងវាឲ្យចានលើកចានសាហើយយើងវាអត់ប្រយ័ត្ន ណែអញ្ចឹងអានឹងអញ្ចឹងណែបងៗពូនៗត្រូវប្រយ័ត្នមែនតេនបើអោយសញ្ញាអញ្ចឹងអញ្ចឹងដោះស្រ័យចេញណាហើយបើមានសញ្ញាចេះចេះអឺត្រូវទៅកន្លែងណោះនៅក្បែរក្បែរពេទ្យទៅហើយនៅគុំទៅឆ្ងាយហើយបើអមចឹងទេទៅពេទ្យបដោយណែទៅពេទ្យបដោយហើយបើតែបើរឿងថែទាំណែអញ្ចឹងអញ្ចឹងឲ្យក្រុមមូន MBC បកកែបាទបើសិនក្នុងករណីអញ្ចឹងអញ្ចឹងហើយថែទាំអានឹងលឿនណាស់ដោះស្រ័យណាដោះស្រ័យក៏បានថែទាំក៏បានដែរបាទក្នុងករណីអាកើតឲ្យបាត់ ណ៎អឺនឹងលឿនណាលឿនណា produit ផលិតផលបង្កាយបង្កាយផ្នែកខាងនោះណាបាទអញ្ចឹងសួរថាចោះរបៀបជាបាលខ្លាញ់រុំបៃដូងនឹងរបៀបមិនបាទអឺទីមួយត្រូវប្រើផលិតផលជាចាំបាច់ហ្មងអាហ្នឹងណ៎ឧទាហរណ៍ថានៅខាងដើមណាខាងដើមនេះដែលខ្ញុំបានលើកឡើងហ្មងវិញណ៎មូលហេតបង្កខ្លាញ់រុំបៃដូងនេះយើងឃើញបានបញ្យល់ណា អឺមូលហេតុបង្កខ្លាញ់រុំបៃដូងហ្នឹងដោយសារការមិនរំលាយទេបើនិយាយចំការមិនរំលាយទីមួយគឺទាក់ទងនឹងការមិនហាត់ប្រានទី2វាទាក់ទងទៅនឹងខ្វះអាសារជាតិអស់ហ្នឹងណាខ្វះអាសារជាតិទៅវីតាមីនប្រូឌីនរ៉េបៃតងដូចខ្ញុំនិយាយអញ្ចឹងតាមធិបពុទ្ធវីតាមីនប្រូឌីនរ៉េដែលយើងទទួលទានអ្នកសបថ្ងៃដែរយើងបានអាហ្នឹងវាទៅរំលាយខ្លាញ់តាបាទប៉ុន្តែដោយសារចំនួនវាមិនទាន់លក្ខភាពគ្នារវាងសារជាតិបៃតង ហើយនឹងរវាងខ្លាញ់ដែលយើងទទួលទានចូលទៅរវាងសាច់ដែលយើងមិនដែលយើងទទួលទានចូលទៅអាអាសាច់ដែលយើងទទួលទានចូលទៅវាមានចំនួនដល់ទៅ100ហើយដល់ពេលអាសារជាតិបៃតងមានប្រហែលអោយតបាន20%បានផងគេទេហើយចឹងយើងយើងមើលមើលតសមមូលគ្នាដែរទេក្នុងការរំលាយអត់រំលាយទេណាបើប្រៀបធៀបជាមួយនឹងថាតបយើងមាន20អ្នកឲ្យគេ100អ្នកទៅຖືមិនឈ្នះគេកើត នេះទីហោះអញ្ចឹងណាវាយមិនឆ្នះគេកើតមិនឆ្នះទេគេវាយក៏ពឹតនឹងមកវិញទីហោះអញ្ចឹងណាហើយអញ្ចឹងដល់វាសាក់មកមូលគ្នាសាក់មកម៉ាតគ្នាណាអឺបានទៅរួចហើយបើអញ្ចឹងទេតោះរោមជ្ឈោបាយផ្សេងណាវិធីផ្សេងអានេះលើកឧទាហរណ៍ទេណាបាទឥឡូវនេះយើងចូលទៅដល់ថាតើទៅជាបាលរបៀបម៉េចជាបាលទី1គឺត្រូវប្រើផលិតផលត្រូវរោជំនួយណាអូខេបើជាប់យើងតិចយើងត្រូវរោជំនួយអានេះប្រៀបធៀបឲ្យយល់អញ្ចឹងចុះ ហើយបើយើងមិនរយជំនួយទៅរយអីមើលឥឡូវបើយើងមិនរយជំនួយរយអីអត់ទេអត់មានរយអីកើតទេណ៎ទី1ផលិតផលហ្នឹងទៅរំលាយខ្លាញ់ក្នុងសរសៃឈាមបេដងហ្នឹងដែរបងបាទទៅរំលាយខ្លាញ់ក្នុងសរសៃឈាមបេដងអាហ្នឹងទី1ផលិតផលត្រូវតែត្រូវតែប្រើដាច់ខាតទី2ត្រូវដុតខ្លាញ់ណ៎ដុតដុតធ្វើឲ្យតលយៈភិបទៅដល់ខ្លាញ់អសស្រ័យទៅធ្វើឲ្យតលយៈភិបធ្វើឲ្យតលយៈភិបបានឯតាមហ្នឹងមកអោយអាអាអាថ្មីហ្នឹងចូលកកច្រើនទៀត ណ៎អាចតរំលេះអាចាស់ម្ដងបន្តិចម្ដងបន្តិចដកថ្មីកុំអោយវាកកទៀតធ្វើអោយវាស្មើគណេបាទអកទី3បំផនកោសិកាបេដុងនិងរាងកាយឲ្យខ្លាំងអ្នកបំផនកោសិកាបេដុងនិងកោសិការាងកាយខ្លាំងហើយទី4ផ្ដាល់អុកស៊ីសែនទៅកាន់បេដុងមែនទេអញ្ចឹងសួរថាចោះអាការប្រើនឹងតើតើផលិតផលអីផលិតផលមានរួចស្រេចអីក្រុមហ៊ុន BC ជាក្រុមហ៊ុនដែលមានជំនាញមានប័ណ្ណពិសោធន៍ បាទយូរឆ្នាំយើងដឹងរួចស្រេចទៅហើយនៅក្នុងការដោះស្រាយມັນលំបាកទេបើសិនតែបងបងបងប្អូនទាំងអស់ដែលមានសញ្ញាដូចបានលើកឡើងហ្នឹងអានឹងជឿមកដោះស្រាយចេញទៅខ្ញុំទុកទូបីថាវាមិនតន់កើតរឿងធំក៏ដោយឬក៏កើតហើយក៏ដោយត្រូវមកបោះត្រូវមកដោះស្រាយអង្គមិនថាឥឡូវកើតហើយតែបានខាងមន្តីពេទ្យជួយសង្គ្រោះមិនតន់ហើយរួចស្រេចហើយ ឥឡូវនេះមកធម្មតាវិញហើយនៅសេះសอลអីបន្តិចបន្តួចអាហ្នឹងក៏ដាច់ខាត់ត្រូវប្រៅពីព្រោះរបួសស្នាមយើងដឹងហើយថាវាកើតរួចស្រេចអញ្ចឹងវាអាចនឹងមានកើតឡើងផ្សេងទៀតថ្មីដូច្នេះเตรียมទីការដោះស្រាយការពីទុកឲ្យហើយបាទការពីទុកឲ្យការពីប្រើជាភាបណាអាភាបវាមានអីវាល្អហើយបើគេលុបវាភាបមួយមិនតាន់អាចចោតខ្ល้ายតែភាបមិនតាន់តើអាហ្នឹងរឿងចោតណាទេ អ៊ីចឹងបងប្អូនៗសូមសូមអញ្ជើញមកដោះស្រាយចਿੰញកុំទុកណាហើយការដោះស្រាយនឹងចេះនេះទី1បាទផលិតផលដែលត្រូវដោះស្រាយគឺប្រើប្រាស់តៃសូឡូតៃសូឡូមានតួនាទីក្នុងការរំលាយខ្លាញ់ផងណាខ្លាញ់រុំថ្លើមផងខ្លាញ់រុំបេះដូងផងហើយម្យ៉ាងទៀតវាជួយបញ្ចុះខ្លាញ់នៅលើរាងកាយយើងទាំងមូលផងហើយនឹងក៏ជួយក្នុងការដែលធ្វើឲ្យបាត់ជំងឺធំស្រួលតៃសូឡូហ្នឹងណា បាននិយាយថាផឹកទៅបាត់ជើងធំស្រួលអានឹងត្រូវប្រើតែសូឡូហ្នឹងណានឹងទី1ទី2យើងត្រូវប្រើប្រាស់ផលិតផលអឺគេហៅថាបើកផ្លូវឈាមនេះលំហោបាទធ្វើឲ្យឈាមហូរបានល្អឃើញទេធ្វើឲ្យលំហោឈាមបានល្អផងហើយវាជួយរំលែងខ្លាញ់នៅក្នុងសរសៃឈាមផងអាតែសូឡូនេះច្រើនដាក់ទៅខ្លាញ់នៅខាងក្រៅរំលែងឲ្យខ្លាញ់នៅខាងក្រៅវិភាគច្បាស់បាទនេះនៅក្នុងសរសៃឈាមយើងប្រើប្រាស់កូលេស៊ីផ្លាស់នេះ ចាំបាច់ទៅប្រើបាទផលិតផលរបស់ហ្នឹងហ៎ទី3ផលិតផលដែលត្រូវប្រើប្រាស់គឺអូមេហ្គា3សម្រាប់ខ្លាញ់រុំបេះដូងច្រើននេះគឺអូមេហ្គា3ជាផលិតផលដែលចាំបាច់នៅក្នុងការធ្វើអីតលរយៈភាពដល់ខ្លាញ់រុំបេះដូងនិងខ្លាញ់រុំថ្លើមអញ្ចឹងមិនចោលទេណាអញ្ចឹងគេចាំប្រើពីហ្នឹងបោកបញ្ចោគ្នាទៅដល់ហ្មងពពុះ कोले ស៊ី Plus ហើយនិងអូមេហ្គា3ហ្នឹងគឺចោតបាទគឺគឺចាំបាច់ត្រូវប្រើហ្មងពីហ្នឹងបាទហើយតែសូឡូនេះបាទហើយ ទោះឲ្យតលយៈភាពនេះដែលខ្ញុំនិយាយថាសារធាតុបំពន់មួយចំនួនដែលទៅរំលែងខ្លាញ់នោះហ្នឹងក៏ត្រូវប្រើដែរ Spirulina maxima នេះគឺថាវាជួយគ្រប់មុខហើយវីតាមីនប្រូតេអ៊ីនរ៉ែរបស់វាជារុក្ខជាតិបៃតងដូច្នេះនៅការប្រើគឺវាទៅជួយរំលែងខ្លាញ់បាទរំលែងខ្លាញ់ណាតាមពិតអាសារធាតុបំពន់ដូចខ្ញុំនិយាយអញ្ចឹងថាវាមាននៅក្នុងអាហារហើយប៉ុន្តែសារធាតុបំពន់ទាំងអស់ហ្នឹងវាអត់គ្រប់ទេតិចណាស់100%សឹងតែបាន15%នឹងសឹងតែបានផង ណ៎ដូចឆ្នាំវ <blessing> ាមានអ <heinous> <token monkey vasifac ajuda> <gorg> ីទ <fears> ៅរំលាយដ -huh ូចនេះការ <obey> ប្រើនេះណ៎ការប្រើប្រើប្រាស់ ஸ்பਿਰ ូលីណា ማ ကာនេះគឺគឺបំណងរបស់យើងដើម្បីទៅដុតខ្លាញ់ណាណ៎ដែលដែលវាលឹះលុកគេទេអញ្ចឹងឲ្យបានគេត្រូវប្រើណ៎ផលិតផលដែលត្រូវប្រើបន្តទៀតនឹងគឺមានពួក isocitric isocitric នេះ vitamin C អ vitamin C នេះក៏ចាំបាច់ដូចគ្នាអញ្ចឹងចាំបាច់ប្រើ vitamin C ជួយរំលាយខ្លាញ់តាណ៎សូម្បីតែក្នុងកាឡេស៊ីផ្លាស់ហ្នឹងក៏មានដែរ នៅក្នុងកូលេស៊ីផ្លាស់មិញហ្នឹងក៏មានដែរណាក៏មានក៏មានវីតាមីន C ដែរឃើញទេក្នុងហ្នឹងហ្អាឃើញគេដាក់កូលេស៊ីដែរកូលេស៊ីរបស់វីតាមីន C ក្នុងហ្នឹងដែរព្រោះរបស់លាយចម្រុះនៅសារជាតិធម្មជាតិច្រើនដែលមានតួនាទីទៅដល់ជួយបេះដូងមែនទេអញ្ចឹងផលិតផលទាំងប្រមាណនេះគឺដាក់ហាត់ត្រូវប្រើបាទអ្នកខ្លាញ់រុំបេះដូងដាក់ទៅជាហើយបាទអ្នកខ្លាញ់រុំបេះដូងអ្នកដែលប្រុងកៀងបេះដូងឬក៏កៀងហើយហ្នឹងបានពេទ្យជួយសង្គ្រោះមន្ទាន់អីហ្នឹងគឺប្រើត្រូវហើយអត់កោនទេ បាទឲ្យតែមានលັດធិបាប្រើប្រាស់បានត្រឹមត្រូវដល់កម្រិតគឺដូចជាអីណាខ្លាចតែប្រើស្ដួយស្ដើងអីខ្ញុំមើលថាអត់ទេព្រោះធម្មតាជំងឺមួយមួយវាត្រូវកាប់គុំគ្នានៅត្រូវកាប់គុំគ្នាហើយទឹកខ្លរក្នុងវាលនេះអាហ្នឹងក៏យើងប្រើទៀតទៅដើម្បីជួយសម្អាតឈាមបាទជួយសម្អាតឈាមជួយសម្អាតតម្រងនោមជាតិពុលជួយថ្លើមជួយអីអាហ្នឹងវាជារឿងមួយដែលជួយសុខភាពដែរប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺប្រមាណនេះ តែខ្ញុំលើកឡើងតកតងទៅនឹងបញ្ហាខ្លាញ់រុំបេដងហើយវាល្អចេះទៀតណាអាការប្រើប្រាស់ផលិតផលអស់នេះវាមិនមែនជួយតែខ្លាញ់រុំបេដងណាជួយសុខភាពច្រើនទៀតជួយច្រើនណាការពីតាំងពីដាច់តខ្សែឈាមគូក្បាលតាំងពីកាំងបេដងអីត្រូវទាំងអស់តាំងពីខ្លាញ់រុំថ្លើមអីត្រូវទាំងអស់ចឹងហើយបានថាការដោះស្រាយខាងក្រុម HBC ជាការដោះស្រាយរួមគ្នាប្រើផលិតផលសម្ដៅទៅលើប្រយោជន៍តែមួយប៉ុន្តែពេលបានប្រយោជន៍ច្រើន ណែបានប្រយោគច្រើនដូចជាព្រួយមួយហ្នឹងបាញ់ទៅចេញទៅគឺបានសັດ100ជាប់សັດ100ណែទីហោចឹងណានៃវាអញ្ចឹងហ្នឹងមិនមែនប្រើព្រួយ100បាញ់បានតាមមួយមែនទេអានេះប្រើព្រួយមួយបាញ់បាន100តែយើងគុំអស់ហើយណារឿងអីដែលខុសមិនខុសទេបាទមិនខុសទេតាមបទពិសោធន៍បាទអញ្ចឹងអ្នកដែលគាត់មានបញ្ហាហ្នឹងគឺសូមអញ្ជើញតម្លាក់តំណងហើយសួរថាជាប់អវ័យដែលត្រូវធ្វើបន្តកតាដែលត្រូវធ្វើបន្ត នៅក្នុងវ័យដែលយើងអាចហាត់ប្រានបានយើងហាត់ប្រានបន្ថែមទៀតអាហ្នឹងអាហ្នឹងអាវ័យដែលត្រូវធ្វើអនុវត្តនគរសុខភាពណាហាត់ប្រានជាប្រចាំបិចោះទំងន់បើលើសឱ្យពួកអស់ហ្នឹងវាជួយដុតខ្លាញ់ហ្នឹងអញ្ចឹងគីឡូវាចុះហ្នឹងវាចុះប៉ុន្តែវាមិនជាចុះឱណាស់ណាទេអាហ្នឹងគឺសំដៅទៅលើការចុះសុខភាពល្អណាប៉ុន្តែបើសិនតើយើង ត ோம் អីត្រឹមត្រូវដែរណាអាហ្នឹងយើងយើងដឹងហើយការបញ្ចុះទំនន់មិនមែននិយាយថាប្រើចុះប្រើចុះទេអានេះតើតនការត ோம் ចំណីអាហារបាទតាមថាណាទទួលទានអាហារដែលជួយសុខភាពល្អអាហារជួយសុខភាពល្អយើងដឹងហើយអាហារដែលបែបតរោរុក្ខជាតិបៃតងឲ្យបានឲ្យបានច្រើនជាងអាហារដែលសម្បូរខ្លាញ់សម្បូរសាច់ណាប៉ុន្តែរឿងទទួលទានសុខភាពល្អហ្នឹងគឺ អ <chat> ឺមនុស្សមិនងាយទេមិនងាយទេរอតែឆ្ងាញ់នឹងឯងហើយចឹងកតារอឆ្ងាញ់នេះឯងវាច្រើនដល់សបុរខ្លាញ់នឹងឯងណាគ្រុបក្រងខ្លាញ់កុំអោយឡើងបាទគ្រុបក្រងខ្លាញ់កុំអោយឡើងមានន័យថាកាត់បន្ថយអាហារណាដែលខ្លាញ់ខ្លាញ់ណាប៉ុន្តែយ៉ាងណាក៏ដោយអវ័យដែលអាចធ្វើបានធ្វើតាមគោលការណ៍ហ្នឹងប៉ុន្តែសំខាន់បំផុតនេះនេះផលិតផលដែលចាំបាច់ត្រូវប្រើណាចាំបាច់ត្រូវប្រើបើសិនបានប្រើប្រាស់ផលិតផលអស់នេះ ការពីររួចស្ sạch នៅជំងឺកាំងបេដងនៅជំងឺខ្លាញ់រុំបេដងនៅជំងឺផ្សេងផ្សេងជាច្រើនទៀតដែលពាក់ព័ន្ធនឹងប្រព័ន្ធឈាមរត់ខូចណាគឺមកកំភ ளே នឹងឯងអញ្ចឹងបងៗប្អូនៗទាំងអស់ដែលកំពុងតាមដានស្ដាប់ណាប្រសិនបើមានណាសញ្ញាឬក៏បញ្ហាដូចបានលើកឡើងសូមសូមមិនដោះស្រាយចេញណាគឺផលិតផលមានកំភ ளே ហ្នឹងណាហើយបើសិនសញ្ញាផ្សេងផ្សេង ជាចរើនដែលដែលបង្ហាញដោយបានលើកឡើងហ្នឹងអាហ្នឹងគឺជាសញ្ញាដែលមានខ្លាញ់ច្រើននៅពេលដុំហើយណាអាហ្នឹងមិនចាំបាច់ផលិតក៏បានទេព្រោះផលិតផលវាធំជាតិទេអ្នកខ្លះគាត់ចេះលើកឡើងគាត់ថាចង់ផលិតសិនផលិតសិនក៏ផលិតប៉ុន្តែតាមយុបល់របស់ខ្ញុំគឺថាមិនចាំបាច់ទៅអស់លុយដាក់ប្រើយោទៅហ្មងវាឃើញលັດផលហើយព្រោះផលិតផលធម្មជាតិគេឲ្យយើងអ្នកជាប្រើតែឲ្យយើងវាធាត់ផងណាខ្លាញ់យើងក៏ច្រើនដែរតែធាត់ហើយវាច្រើនអញ្ចឹងហើយបើជួនកាលមិនធាត់ប៉ិនសញ្ញាវាឲ្យ បើបើសញ្ញាវាអោយចឹងចឹងហើយមើលទៅមិនស្រួលដូចចុកណែនក្នុងទ្រូងហើយអានឹងគ្មានចាំបាច់នៅម្ងអងយូរទេព្រោះវាមើលមិនឃើញទេបាទវាអាចកើតឡើងនៅបញ្ហាហ្នឹងគឺជួនកាលអាចលឿនក៏មានដែរអញ្ចឹងបានយើងត្រូវដោះស្រាយដោះស្រាយហើយបើយល់ល្អទៅទៀតថែតមត្មងទៅកើតមានខ្លាញ់ក៏ដោយមិនមានក៏ដោយថែឲ្យហើយអានឹងគឺសុខភាពទៅហ្មងណែអ្នកដែលថែហ្នឹងអានឹងបាន បានបានបានគេហៅថាអ្នកអ្នកដែលគេថែសុខភាពបឹកប្រកបអ្នកខ្លះចាំដល់ឈ្មោះណាបានប្រើអាហ្នឹងមែនណាស់ចាំដល់ឈ្មោះប្រើហ្នឹងវាជួនកាលប្រើទាន់ជួនកាលប្រើមិនទាន់ទៅមិនហិចឹងអ្នកថែនោះបានគេហៅថាអ្នកដែលដែលដែលគេហៅថាយកចិត្តទុកដាក់សុខភាពបឹកប្រកបហើយផលិតផលអស់ហ្នឹងតាមបឹកគេឲ្យមនុស្សម្នាក់ម្នាក់ថែតមឲ្យទៅប៉ុន្តែយើងទៅយើងប្រមូលថែតមបាទយើងម្នាក់ម្នាក់ចាំដល់ឈ្មោះឈ្មោះហើយអស់ជ្រឹះទៅទៀតបើតាមដែលខ្ញុំដឹករាល់ថ្ងៃទេជនដែល អឺតែមកមើល YouTube អីដោយសារតែអស់ជម្រើសទេបានជិះតែស្វ័យហ្នឹងណាហើយបើថារឿងចង់ថែទុកមុនអីដូចខ្ញុំថា100%សឹងតែដល់5%ផងបាទបាទអឺភ្នាក់ច្រើនគឺអស់ជម្រើសនៅភ្នាក់ច្រើនបាញ់នេះថាមើលអស់ហើយនៅបានដាច់ចិត្តໄວ YouTube មើលស្វ័យរកកាលូមមានកលែងណាដោះស្រាយបានអ្នកខ្ញុំងំដឹកអាហ្នឹងបាទព្រោះខ្ញុំជាបាល់ខ្ញុំដឹកហើយបាទរອບឆ្នាំហើយ តាមពិតមិនចាំបាច់ដល់ថ្នាក់នឹងអញ្ចឹងទេស្វែងរកជារឿងត្រឹមត្រូវហើយនៅពេលដែលយើងរកឃើញប៉ុន្តែអ្វីដែលគោលការណ៍សំខាន់នឹងគឺថែទាំណាបាទគោលការណ៍សំខាន់គឺថែទាំផ្ដាំឲ្យផ្ដាំទៀតការពៀបរសើជាវិជ្ជាជីវៈបាទអញ្ចឹងសូមអរគុណច្រើនចំពោះការតាមដានហើយកុំភ្លេចជួយ share video តតគ្នាបាទជឿជាក់ថាបើបានថែទាំបើបានដោះស្រាយទាន់ពេលវេលា បញ្ហាសុខភាពគឺត្រូវបានដោះស្រាយបាទអញ្ចឹងអរគុណហើយកុំភ្លេចតាក់ទងលេខទូរស័ព្ទនឹងផងនឹងជួយ share តដល់បងប្អូនគ្នាសូមជម្រាបលាជួបគ្នានៅប្រធានបដក្រោយក្រោយទៀតបាទ